អ្នកគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនិងកញ្ញានឹងព្រមទាំងអស់គ្នាជាទីមេត្រីខាត់ទីតាំងលូករបស់មីស្ទ័រហ្វ្រីអតីតអ្នកសម្ដែងសៀកគ្មានច្បាប់អាជីវកម្មគ្មានប៉តុងនិងគ្មានលឹកស្លាយីហោលូកម៉ាស៊ីនផ្ដាច់បារីគណៈកម្មាធិការប្រយោជន៍ប្រជាផលិតផលខ្លាំងខ្លាយដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសុខភាពសង្គមនៃក្រសួងមហាផ្ទៃចោះបង្រ្កាបទីតាំង លួមម៉ាស៊ីនបដាក់បារី VAP ឧបករណ៍លេងស៊ីកគ្រឿងអេលិចត្រូនិកផ្សេងៗរបស់លោក Mr Free អតីតអ្នកសម្ដែងស៊ីកគ្មានច្បាប់អាជីវកម្មប្រតិបត្តិការខាងលើនេះដោយមានការស្រាវជ្រាបស្រមូលនតិវិធីរបស់លោកសឿនមុនីរតព្រះរាជអញ្ញារងដែលមានទីតាំងស្ថិតនៅចំណុចផ្ទះលេខ152ផ្លូវលេខ132សង្កាត់ទឹកល្អក់មួយខណ្ឌទួលគោករាជធានីភ្នំពេញនាថ្ងៃទី24ខែ মে សាឆ្នាំ2020 សមាជិកបានបញ្ជាក់ថាតំណាងម្ចាស់ផ្ទះមានឈ្មោះច័ន្ទបញ្ញាភេទប្រុសអាយុ27ឆ្នាំមានទីលំនៅទីតាំងខាងលើសមាជិកបានបញ្ជាក់បន្ថែមថាទីតាំងខាងលើនេះគ្មានច្បាប់ធ្វើអាជីវកម្មនិងគ្មានបានប៉តង់និងគ្មានលើកស្លាកយីហោក្នុងការចុះទរុបពិនិត្យខាងលើនេះរកឃើញសម្ភារៈចៃច່າຍដូចជាបារីអេលិចត្រូនិកឬស៊ីសា VAP machine 59គ្រឿងនឹងទឹកឆ្នាំ632គ្រឿងມັນមិនបញ្ជាការហាំខាត់ប្រើប្រាស់នឹងដកហូតចំពោះម្ចាស់ទីតាំងមិនត្រូវបានខាត់ខ្លួនទេប៉ុន្តែអញ្ចឹងទៅឆ្លោយបំភ្លឺនៅកោជោបកកក្រសួងមហាផ្ទៃនិងផ្នែកការលក់ VEP ម្ចាស់ជីវកម្មបំដោះអាសន្នប្រភព 2KBNU ចានៅពេលនេះសមាជិកបានធ្វើការចោះបង្ក្រាមដល់កន្លែងលក់របស់លោកមីស្ទ័រហ្វ្រីដែលជា អាចដឹកអ្នកលេងសៀកដល់ប្រ៣ឈ្មោះមួយរូបដែលលោកបានលក់ផលិតផលដែលគ្មានបានបតាងនិងគ្មានលើកស្លាកយីហោពេលនេះគឺបានឲ្យផ្អាកលក់បណ្ដោះអាសន្នហើយដើម្បីទៅធ្វើការស្រាយបំភ្លឺនៅក្រសួងមហាផ្ទៃចាហើយតទៅក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា